បងសុំទោសផងណាបងមិញបើខ្វះការប្រុងប្រយ័ត្នចាមិនអីទេមកឲ្យបងជួយទៅប៉ែតចាក់ទឹកដងនេះឡើយមិលាដូចតែប្រែនាងអក់អក់ក៏បានចាំថងទួងអាស័យប្រចាំម៉េចបាទតែពេកហូតតតតតតតយាយអូយឃ្លៀនណាស់តតតិចនំអូយាយញ៉ាំតតញ៉ាំញ៉ាំរីជាសកលាបងញ៉ាំរីជាទុរេនឈ្ងុយឆ្ងាញ់ជើងប្អូនយ៉ាងម៉េចហើយចាមិនអីទេក្រដៅវិញហើយអូយមកកូនមិនព្រឿងមកញ៉ាយគ្នាអូយមលផោនេះស្អាតមែនអូយយកឲ្យនឹងឯងមកមើលតោះនិយាយដើមមកទៅនឹងឯងទៅមើលប្រុសវិញហាខ្ញុំទៅផ្ទះវិញហើយញ៉ាំទៅជួយលក់ម៉ែអញ្ចឹងចាំមកជូនទៅហើយអូគេតែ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 ហេម៉ៅចូលមកដល់ផ្ទះទៀតសង្ស័យតែប្តីគេត្មងអ្នកណាហ្នឹងកូនអូអ្នកស្គាល់គ្នាហ្នឹងណាម៉ែអូអញ្ចឹងទេកូនចាម៉ែអញ្ចឹងខ្ញុំទៅក្នុងផ្ទះសិននេះណាម៉ែទៅចុះកូនអើយសង្ស័យណាអញអើយដឹងតែប្តីគេត្មងម៉េចកូនមីងអញនៅអត់នៅតាតែនៅក្នុងផ្ទះហ៎តោះថ្ងៃបន្តិចបើចេញមកលួបាទមីងចង់ខ្ញុំទៅផ្ទះសិនណាចង់ថ្ងៃបន្តិចចង់ខ្ញុំមកលេងបងទៅមកពីណាមកធ្វើការហឺទៅមកពីធ្វើការអីរត់ដងមកពីធ្វើការម៉ោង11ឥឡូវម៉ោង7:00ហើយទឹកតែមកដល់ផ្ទះណែណែណែអាជ្រុយប្តីឯងដូចមិនស្រួលទេមិនស្រួលអីទៅកាយវិការពាក្យសម្ដីបែបហ្នឹងបកតជាមានស្រីហើយបើមានស្រីមែនណាខ្ញុំមិនលើស្ងៀមទេខ្ញុំមកបណ្ដាមានស្រីនោះឲ្យស្គាល់ដៃម្ដងអាយ៉ូឯងជួយតាមសិស្សតែគ្នាផង
ត្រូវម៉ាច់គ្នាហ្នឹងហើយបកាយខាងអាសើបការសើបគៀវរកងាវលុះលិះអីហ្នឹងហ៎ចាំមើលណានាងស្រីល្អកុំឲ្យយើងដល់ឲ្យសោះថានាងឯងនៅទីណាមែនណាស់ជ្រុយវីវាឲ្យខ្លាំងខ្លាំងគ្នាស្អប់ណាអាមនុស្សបកាយខាងដាវយកប្តីគេអញ្ចឹងហ៎បងទៅណាទៅកាធ្វើកាខែងឯងហ្នឹងអាទៅតៃហើយចុះបងឯងថានឹងខ្ញុំទៅលេងផ្ទះម៉ែហ៎អើយចាំឲ្យក្រោយបងរវល់បងមិនអញ្ចឹងឲ្យឡើងដូចខ្លែកម៉េចអើយកុំឲ្យយ៉ាប់ពេកមកធុញហ៎បងអើយនេះប្រពន្ធចង់យ៉ាក្រៃក្ហែងណាអាឡូអាឡូអាយាវប្តីគ្នាចិនទៅទៀតហើយទៅជួយតាមសើបឲ្យគ្នាផងអូខេចាំគ្នាសើបឲ្យអឺអឺគ្នាអរគុណណាស់អញ្ចឹងម៉ែខ្ញុំសុំទៅដើរលេងឯណាម៉ែខ្ញុំយកដល់ទេះទៀតហើយកូនអ្នកកព្រឹងហ្នឹងចាំមើលមើលដៃគេឬក៏មែនទួមបេះដូងដែលមិនអាចអង្វរស្រីបានព្រោះគ្រប់យ៉ាងត្រូវដល់ផ្លូវបំបែកទួមបងចាំបែងឯគ្នាសុំតើយើងមិនបានឆ្លែងឯងទេអូនទួទំមានទុកក្នុងទ្រូងតែម្នាក់ឯងរងចាំថ្ងៃមួយបងបំភ្លេចលោកអូនពីណាគេហ្នឹងអូមិត្តភក្តិអូនកាលនៅរៀនហ្នឹងណាមានចាំអញសុខសบายហ៎គ្នាសុខធម្មតាតើហើយនេះពីណាគេសងសាអញមែនសងសាគ្នាតិចទៀតក៏ចូលទៅដល់យើងហើយអញ្ចឹងគ្នាទៅសិនហើយប្រយ័ត្នប្រយែងផងអាឡូអាជ្រុយយើងឃើញប្តីឯងហីនៅកន្លែងជិតមកតលេហ្នឹងឯងមកឲ្យលឿនមកឯណាឯណានោះបងថ្ងៃណាចូលមកដំណឹងខ្ញុំនាងស្រីថោកទៀតនាងឯងឆ្ងាញ់ទៅអីអាប្តីគេហ្នឹងហាយ៉ាងម៉េចនឹងបងនេះប្រពន្ធរបស់ឯងមែនមុខក្រាស់ណាស់មិស្រីមុខក្រាស់ដាក់យកប្តីគេឲ្យទៅពះខ្ញុំដឹងម៉ែណាខ្ញុំសុំតើយើនឹងឯងស្នាក់ទៅរួចខ្លួនណាមកមកតាមយើងបងប្អូនណាយបងប្អូនមកមកមើលមិស្រីថោកទៀតនេះវាយកដៃខ្ញុំមកមកមើលមនុស្សទីតាមប្រៃគេគេឲ្យខ្ញុំសុំតើខ្ញុំពិតជាមិនដឹងអីម៉ែអូនោះមានអីដែរយើងទៅមើលទៅមើលថ្ងៃក្រោយខ្ញុំដាក់ដាក់ប្រៃគេទៀតមកថតមកថតមកបងប្អូនបងប្អូនមកមកឲ្យហើយនាងនេះថោកទៀតណាវាជាប្តីខ្ញុំបងប្អូនបងប្អូនមើលឲ្យច្បាស់ទៅនាងស្រីម្នាក់នេះវាយកប្តីខ្ញុំសែនខ្មុំគេនឹងស្នាយប៉ងប្តីគេប្រពន្ធគេចេដាក់បន់តាំងសThank you.
ទៅប៉ុណ្ណាពួកយើងបោះហោះឲ្យណាណៃម្ដងចាំមើលផងអាឡេបាសេះឆៅណៃបញ្ញាប់តែណានឹងកូនតាហេតុថាហប់ច្បាស់ម៉េះខ្ញុំមានដំណឹងមកប្រាប់មកប្រាប់ខ្ញុំមែនចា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 ហើយដំណឹងស្អីគូថាកូនអ្នកព្រឹងអាយទៅតាមប្តីគេឥឡូវគេថតផុសពេញ Facebook ឯនេះខ្ញុំសប្បាយចិត្តណាស់នេះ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 អូនមើលមកឲ្យហើយនេះនេះថតទៀតណាស់វាជាប្តីខ្ញុំបុកកូនខ្ញុំមិនប៉ះអីនេះណាគេថតផលឡើងច្បាស់ចេះមិនជឿអត់ទៅអ្នកខ្ញុំទៅវិញហើយសបាយចិត្តណាមិនកុំមួយដែរឲ្យទៅយកប្តីគេញាតមិនចាន់ខំគេទៀតច្រាស់ស្អីព្រោះតែខ្ញុំនេះទាំងតងប្តីគេសម្រាប់អាជីវករចង់កំងនំអូយយ៉ាបដំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទនេះ